បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Epic Fight KH ម្ដងទៀតហើយថ្ងៃនេះមានជីវិតឱកាសប្រកួតមួយបាទជាការប្រកួតរវាងបាទដៃគូចាស់របស់ A អាមរិនភូថងគឺបាទ Thomas បាទ Aguri កីឡាករអាសង់ទីនបាទប៉ះជាមួយនឹងផេតដាំបាទលំដាប់ប្រទេសថៃណាបាទស្ថិតិរបស់ផេតដាំឈ្នះ96ចាញ់21ស្មើ4បាទមកពីឧបុនបាទរដ្ឋឆាសីមាឧបុនរដ្ឋឆាសីមានេះរដ្ឋឆាធានីអធិស្ឋានបាទរដ្ឋឆាធានីនេះគឺបាទភេទដាំនេះគឺនៅខេត្តដែលជាប់ស្រុកខ្មែរយើងនៅកំពុងតែមានចំនួនប្រិមត្តម្ដុំមុំ3បាទតោះសុំទៅមើលស្ថិតិរបស់បាទថូម៉ាស់ម្ដងថូម៉ាស់នេះគេឈ្នះគេវាយអាមេរិនរាប់បងប្អូនយើងបាទថូម៉ាស់ឥឡូវប៉ះភេទដាំនេះបាទថូម៉ាស់ប្រកួតនេះក៏ថូម៉ាស់វាយបាទភេទដាំទក់សាច់ដែរបាទឈ្នះ35ចាញ់6ស្មើ1បាទមកពីបាទ Aris បាទ Ares បាទ Argentina បាទ Argentina បាទ El Chacol បាទសម្រាប់បាទរហស្សនាមរបស់គាត់ណាបាទ Thomas បាទ Aguri តោះទៅទស្សនាការប្រកួតទឹកទី1តែម្ដងបាទទឹកទី1ឈានចូលមកដល់បាទមានសំដាក់រូបឲ្យធំតែម្ដងប្រិមត្តយើងបាទទឹកទី1ឈានចូលមកដល់ទាត់ឆ្វេងពីបាទផេតដាំអូយឆ្វេងស្ដាំពីបាទ Thomas ទាត់ឆ្វេងពីផេតដាំផេតដាំបាត់មុខរៀងយូរដែរផេតដាំប្រកួតបាទចុងក្រោយរបស់គាត់ចាញ់ស្លាប់ទាំងពីរបាទសម្រាប់ផេតដាំបាទចាញ់ស្លាប់ទាំងពីរដូចជាចាញ់កីឡាករជប៉ុនបាទចុងក្រោយបីនៅដូចជា K1 បងយើងទាត់មួយជើងពីផេតដាំផេតយិនឌីបាទផេតដាំនេះមកពីក្លឹបរបស់បាទស៊ឺបូតបាទអូយស្ដាំម្ដាយធ្ងន់សម្រាប់បាទថូម៉ាស់នេះថូម៉ាស់នេះគេវាយបានទាំង kick boxing ក៏ដូចជាបាទគុនខ្មែររួមជាមួយនឹងបាទមួយថៃណាប្រិមត្តយើងបាទតតម្នាក់មួយជើងបាទលោតចូលតឆ្វេងពីផេតដាំតតពីផេតដាំថតស្ដាំអូយកដាប់ដៃមួយពីរបាទបុកកែងមួយឆ្វេងស្ដាំពីបាទថូម៉ាស់ចាក់មកជង្គង់ទៀតតម្រង់ kick boxing ស្អាតណាបាទថូម៉ាស់នេះបាទតតឆ្វេងធ្ងន់ធ្ងន់បាទពីបាទបង្គោលក្រហមតតស្ដាំសងពីបង្គោលខៀវថូម៉ាស់ដើរចូលតតឆ្វេងលុកឆ្វេងសងអត់ចំទេពីថូម៉ាស់បាទក៏ដាប់ដៃវាយពោះទឹកមួយពីរវាយខាងលើមួយចាប់អោបជាប់អញ្ញាកដាលបំបែកនេះវាយមួយថៃណាបាទបើវាយ kick boxing ហ្នឹងបាទគ្មានគីឡូមួយថូម៉ាស់ទេបាទទាត់ឆ្វេងមួយលូកស្ដាមមួយទៀតពីផេតដាំដារិចស្ដាំមួយក៏ដាប់ដៃមួយពីរបាទចូលឆ្វេងពេញប៉ុន្តែបាទផេតដាំទាត់កាត់ទាត់បានមួយជើងទៀតពីផេតដាំទាត់ស្ដាំធន់ធន់ពីបាទថូម៉ាស់ទាត់ឆ្វេងពីផេតដាំទាត់មួយពីផេតដាំទាត់ជើងក្រោមពីថូម៉ាស់ទាត់ឆ្វេងពីថូម៉ាស់លូកស្ដាំម្ដាយពីផេតដាំទាត់ឆ្វេងពីថូម៉ាស់លូកឆ្វេងម្ដាយទៀតពីបាទអធិស្ឋានពីផេតដាំច្រឡំថូម៉ាស់ទាត់ចំកលាក់ជើងមួយជើងទៀតពីបាទផេតដាំបាទក្តាប់ដៃមួយពីរមួយពីរអូយស្ដាថ្វាយផ្កាទាត់មួយជើងធ្ងន់ធ្ងន់ពីផេតដាំបាទម្ដាយដល់កហើយបាទថូម៉ាស់នេះទាត់ធ្ងន់ធ្ងន់បាទថូម៉ាស់ចង់កៀងដៃទាត់ស្ដាំសងបាទជួយស្ដាំ2 3 4ដៃពីបាទថូម៉ាស់ភេទដាំគេដឹងថាมันអាចបដូរដៃជាមួយនឹងថូម៉ាស់បានទេបាទអញ្ចឹងគេព្យាយាមបាទទាត់ឲ្យបានច្រើនលូកម្ដាយប៉ាំងចំកញ្ចក់មាត់រៀងអស់ចំហបន្តិចទាត់មួយបាទពីភេទដាំបាទចុងទឹកទី1ហើយបាទចលោមួយប៉ះប្រដាប់ការពារបាទធាក់ប៉ះប្រដាប់ការពារបាទប្រកួតជាបន្តទាត់មួយផុតបាត់អាយ៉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 ាបាទថូម៉ាស់អូយបាទសេដាថ្វាយផ្កាមកដៃនេះចំពោះទឹកល្អណាស់បោះមកជង្គង់ប៉ុន្តែលូកខាងលើបាទគេហៅថាខាវរពងប្រច័នណាបាទពីថូម៉ាស់បានមកដៃទៀតបាញ់មិញបាទទាត់ឆ្វេងធ្ងន់ធ្ងន់ម៉ាត់ស្ដាំមួយកន្លែងនេះពីថូម៉ាស់ចប់ទឹកទី1បងប្អូនយើងបាទមកទស្សនាការប្រកួតទឹកទី2ជាបន្តបាទបាទវាយឆ្វេងប៉ុន្តែបាទភេទដាំបុកមកកែងចាក់មកជង្គង់ពីភេទដាំចាក់មកជង្គង់បាទទឹកមួយថូម៉ាស់ឈ្នះបងប្អូនយើងបាទទឹកមួយថូម៉ាស់ឈ្នះណាបាទទាត់ឆ្វេងពីភេទដាំបើអូយឆ្វេងស្ដាំចូលឆ្វេងបេះកន្លែងនេះពីបាទថូម៉ាស់ឆ្វេងស្ដាំពីថូម៉ាស់ចូលវាយបាទលំដាប់ភេទដាំហើយទប់ថូម៉ាស់មិនជាប់ផងបាទពិបាកមែនតើត្រាក់មួយវាយកែងឆ្វេងពីភេទដាំចាប់ចាក់ជង្គង់ការប្រកួតនេះបើតាមទៅនេះថូម៉ាស់ចាញ់ជង្គង់បងយើងចាញ់បន្ទុជង្គង់នឹងតែម្ដងគាត់អត់មានបានឡើងឲ្យមកជង្គង់ទេ3ទឹកហ្នឹងមុនចាំមើលបាទទាត់ឆ្វេងកន្លែងនេះវាយកែងឆ្វេង បាទគាត់វាយតែកណ្ដាប់ដៃឲ្យទាត់ជើងសុតបាទធងម៉ាស់បងគេអត់មានឡាជង្គង់មិនជង្គង់ទេបាទភេទដាំចាប់ដាក់ចាប់ដាក់បាទអត់មានបានឯមួយជង្គង់ទេសម្រាប់បាទធងម៉ាស់ហ៎បាទបើចាញ់ចាញ់ជង្គង់នឹងតែម្ដងទាត់ឆ្វេងលូកស្ដាំកែងឆ្វេងពីភេទដាំចូលចាប់អត់វាយជង្គង់ទេបងគាត់វាយជង្គង់អត់បាទឈរឲ្យបាទភេទដាំឡើងជង្គង់សុតបាទបន្ទុកពេញពេញហើយបាទជង្គង់ម្លឹងម្លឹងហើយបាទភេទដាំបានបន្ទុកជង្គង់នឹងតែម្ដងបាទបើវាយពីកណ្ដាប់ដៃឬក៏ទាត់អីអត់មានលើថូម៉ាស់ទេបាទសម្រាប់ភេទដាំដើរចូលខៅឬប្រច័នទាត់ពីជើងពីភេទដាំចាប់ជើងជាប់កណ្ដាប់ដៃឆ្វេងស្ដាំពីបាទថូម៉ាស់ចាប់ជាប់កន្លែងនេះចាក់មកជង្គង់ពីភេទដាំទៀតចាក់ពីជង្គង់បាទ3ជង្គង់បាទថូម៉ាស់មានបានមួយជង្គង់បងប្អូនយើងបាទអធិស្ឋានប្រិមិត្តឲ្យមានរៀងឈឺឲ្យមានការប៉ັດពងឈឺឲ្យបងប្អូនយើងបាទពងតែឈឺមែនតើបាទអូយកណ្ដាប់ដៃអូយបាទកែងស្ដាំមួយទៀតពីថូម៉ាស់កែងឆ្វេងមួយទៀតកែងឆ្វេងមួយទៀតបាទចាក់មកជង្គង់វាយស្ដាំមួយចាក់មកជង្គង់ចាក់មកជង្គង់សងបាទបានមកជង្គង់ហើយបាទពីទឹកពាក់កណ្ដាលផ្លូវទឹកទី2ចូលដៃរបស់ថូម៉ាស់បាញ់មិញល្អណាស់បាទកែងរស់មួយពីថូម៉ាស់ចាប់ជាប់កន្លែងនេះចាក់ជង្គង់ពីភេទដាម100%ចាំមើលចាក់ជង្គង់អត់ចាក់មកជង្គង់អូយល្អណាស់កែងក្នុងមួយពីបាទថូម៉ាស់ចាក់មកជង្គង់ពីភេទដាមជង្គង់ពីភេទដាមជង្គង់ពីភេទដាមបាទអាញាកដាលឃើញអាញាកដាលគេហ្នឹងបងអាញាកដាលគេចេះណាបាទកីឡាករថៃវាយគឺអត់បាយទេបងបាទតតឆ្វេងមួយបាទឆ្វេងស្ដាំមួយពីបាទស្ដាថ្វាយផ្កាផងអីផងពីថូម៉ាស់កៃកៃស្ដាំមួយពីថូម៉ាស់ទាត់អត់បានទាត់ទេបាទខែចលោចោលទាត់ស្ដាំធុនធុនពីថូម៉ាស់ដើរចូលពីភេទដាមទាត់ឆ្វេងពីភេទដាមកែងឆ្វេងពីភេទដាមប៉ុន្តែចូលស្ដាចូលខៅរវងវច័ន្ទពីបាទថូម៉ាស់វិញទាត់ម្នាក់មួយជើងទាត់ស្ដាំធុនធុនពីថូម៉ាស់លូកឆ្វេងម្ដាយទៀតបាទអធិស្ឋានប្រិមិត្តបាទមិនអត់បានធ្វើវីដេអូចែកជូនបងប្អូនយើងដោយសារតែមិនឈឺបងប្អូនយើងបាទទាត់ពីជើងកន្លែងនេះបាទឈឺបងប្អូនឈឺបងប្អូនស្ដាប់សលេងដឹងហើយមួយតែមុខដឹងហើយបាទស្លេកអស់ហើយអត់មានឈឺឈឺដូចជា2 3អាទិត្យអត់បាត់សោះបាទអូយចូលកែងកន្លែងនេះបោះធំម៉ាស់ពេញល្អណាស់បងប្អូនយើងបាទឈឺបងប្អូនអត់មានឈឺអញ្ចឹងប្រហែលជាអាខានខ្លះហើយបាទទាត់ធនធនពីបាទធំម៉ាស់ជាស្រេចពីបាទភេទដាមទាត់មួយជើងទៀតប៉ុន្តែចូលឆ្វេងរបស់បាទធំម៉ាស់ទាត់ជើងក្រោមទាត់ឆ្វេងមួយទៀតពីភេទដាមបាទកែងស្ដាមចូលពេញស្ដាមមួយទៀតពីបាទធំម៉ាស់បាទទាត់ឆ្វេងពីភេទដាមធំម៉ាស់ដើរចូលវាយឆ្វេងស្ដាំខាងលើបាទអាយ៉ាបាទចូលក្នុងដៃសូទាញបាត់ហើយបាទភេទដាំប៉ុន្តែបងប្អូនស្មារតីមកវិញបានលឿនលឿនតែម្ដងចប់ទឹកទី2បាទនេះរូបភាពយឺនបាញ់មិញប្រិមត្តយើងបាទចូលដៃរបស់ថូម៉ាស់ច្រើនដៃមែនទេចាំមើលបាទបដូរកែងនេះកន្លែងនេះចូលកែងរបស់ថូម៉ាស់ទៀតបាទនេះបាទក្នុងដៃសូនេះភេទដាំទាញណាប្រិមត្តយើងបាទដៃនេះភេទដាំចេញអាការៈបាទតោះបាទទស្សនាការប្រកួតទឹកទី3ដែលជាទឹកដាច់ប្រត់តែម្ដងប្រិមត្តយើងបាទតើបងប្អូនដែលមិនទាន់បាន Subscribe Epic Fight KH កុំភ្លេចបាទ Subscribe ម្នាក់មួយផងបាទទស្សនាការប្រកួតទឹកទី3ដែលជាទឹកផ្ដាច់ប្រត់តែម្ដងលូតវាយជង្គង់1 2បាទភេទដាំហ៎បាទអូបាទទឹកទីបាទ2គឺបាទភេទដាំឈ្នះវិញបាទអញ្ចឹង2ទឹកនេះគឺឈ្នះម្នាក់មួយទឹកជាមួយ3ទឹកកន្លងទៅបាទប៉ុន្តែមិនឃើញភេទដាំបាទគាត់ទាត់ច្រើនទាត់ល្អបាទហើយធំម៉ាស់នោះវាយដៃបានល្អបាទកែងមួយទៀត2បាទធំម៉ាស់នេះបងប្អូនមើលបាទធំម៉ាស់វាយបាន19ដៃបាទភេទដាំបាន3ដៃទេកែង5ដូចគ្នាបាទជង្គង់គឺភេទដាំ18ជង្គង់បាទធំម៉ាស់0បាទភេទដាំទាត់បាន4បាទធំម៉ាស់ទាត់បាន1បាទនឹងសម្រាប់ទឹកទី2ប្រិមត្តយើងបាទអញ្ចឹងគឺកណ្ដាប់ដៃមួយលេងកណ្ដាប់ដៃមួយលេងជង្គង់ប្រិមត្តយើងវាយកែងឆ្វេងពីធំម៉ាស់កន្លែងនេះអញ្ញាកណ្ដាលបំបែកបាទធំម៉ាស់បើចាញ់ចាញ់ជង្គង់ហើយប្រិមត្តយើងបាទព្រោះបានឡើងជង្គង់ផងបាទចាប់ជាប់កន្លែងនេះបាទកែងឆ្វេងរុះក្នុងមួយល្អមែនតើបាយទឹកខ្ចីពីធំម៉ាស់បាទភេទដាំឈ្នះជង្គង់តែម្ដងបាទឈ្នះជង្គង់ហ្មងបើអត់សូវវាយដៃជាមួយនឹងបាទធំម៉ាស់ទេបាទតែបដូរដៃហ្នឹងស្លាប់របស់ធំម៉ាស់ឥឡូវហ្នឹងឯងធាក់ចេញមួយពីបាទធំម៉ាស់ទាត់ឆ្វេងពីភេទដាំបាទខៅរវងវចានមួយពីធំម៉ាស់ដើរចូលជាបន្តវាយកែងឆ្វេងមួយពីធំម៉ាស់ចាប់ជាប់ភេទដាំនេះលេះឡាស់ហ្នឹងបងប្អូននេះបាទទឹក3នេះដូចជាមានអីតបតជាមួយនឹងបាទធំម៉ាស់ទេដើរចូលជាបន្តសម្រាប់ធំម៉ាស់ដើរចូលទាត់ស្ដាំវាយកែងស្ដាំមួយទៀតកែងស្ដាំមួយទៀតពីភេទដាំពីធំម៉ាស់វាយឆ្វេងមួយទៀតភេទដាំចូលចាក់ជង្គង់2ជង្គង់បាទ3ជង្គង់បាទអូយបាទក្លាប់សក់កន្លែងនេះទាត់ឆ្វេងពីភេទដាំទាត់ពីជើងបាទវាយកែងស្ដាំពីធំម៉ាស់វាយកែងឆ្វេងពីធំម៉ាស់ទៀតបាទភេទដាំនេះអស់ហើយហ្នឹងបាទ3ទឹកលេះឡាស់បាត់ហើយបាទចូលបោះជង្គង់វាយស្ដាំស្ដាំមួយទៀតពីបាទធំម៉ាស់កីឡាករអាសង់ទីនបកគលខៀវបាទចាំមើលបណ្ណាឈ្នះប្រិមត្តយើងបាទវាយឈ្នះបានម្នាក់មួយទឹកហើយទឹកទី3នេះចាំមើលមើលបងប្អូនយើងបាទទាត់ឆ្វេងពីភេទដាំទាត់មួយទៀតកណ្ដាប់ដៃពីធំម៉ាស់ដើរចូលទាត់ជើងក្រោមមួយពីភេទដាំប៉ែងជើងល្អមែនទែនដើរចូលទាត់សងពីធំម៉ាស់ទាត់ឆ្វេងពីភេទដាំកែងស្ដាំឆ្វេងស្ដាំឆ្វេងពីបាទធំម៉ាស់ស្ដាំមួយទៀតពីធំម៉ាស់ វាយខុសបាទទាត់កាត់ពីបាទភេទដាំ50វិនាទីចុងក្រោយបាទទាត់កាត់ពីភេទដាំថូម៉ាស់ប្រមាក់ចេញដោយសារភេទដាំទាត់ច្រើនបាទទាត់មួយទៀតទាត់សងភេទដាំទាត់ថូម៉ាស់ឡើងចង់កៀងហើយប្រិមត្តយើងបាទស្ដារថ្វាយកម្មមាត់ស្ដាំចូលពេញបាទប៉ុន្តែអត់បញ្ហាបាទទាត់ស្ដាំលូកស្ដាំឆ្វេងស្ដាំឆ្វេងបាទពីបាទថូម៉ាស់ទៅដែរបាទទឹក3នេះមួយទាត់មួយម៉ាត់បងប្អូនយើងបាទភេទដាំព្យាយាមម៉ាត់ច្រើនព្យាយាមទាត់ហើយនឹងចាប់ឡើងជង្គង់សម្រាប់បាទថូម៉ាស់គឺកណ្ដាប់ដៃសុតបងប្អូនយើងដើរចូលទាត់មួយជើងវាយឆ្វេងស្ដាំកែមួយទៅពីថូម៉ាស់ចាក់ជង្គង់ពីភេទដាំចាប់ជាប់កន្លែងនេះចាក់ជង្គង់ពីរជង្គង់ចាក់មកមួយជង្គង់វិញពីថូម៉ាស់បាទទឹក3នេះក៏អត់មានឃើញអីលើថូម៉ាស់ដែរបាទអត់មានលើថូម៉ាស់សោះហ្មងបងប្អូនយើងបាទនិយាយការពិតអត់មានលើថូម៉ាស់ទេបាទចាំមើលបន្ទុកពីណាឈ្នះប្រិមត្តយើងបាទចាំមើលបាទបន្ទុកចេញមកលើហើយប្រិមត្តយើងបាទភេទដាំឈ្នះទឹក2បាទថូម៉ាស់ឈ្នះទឹក1ជាមួយទឹកទី3បាទជាមួយទឹកទី3ភេទដាំទឹក3នេះលេះឡាហើយហ្នឹងបាទឲ្យមានបានវាយអីផងបាទទាត់កាទាត់កាត់ណាបាទថូម៉ាស់ចូលវាយសុតបាទតែជាមួយលទ្ធផលសិនបាទបាទខៀវឬក៏ក្រហមបាទគូនេះអូប្រហែលជាភេទដាំហើយបាទភេទដាំនេះទទួលបានជ័យជំនះដោយបន្ទុកបាទ3ទល់នឹង2ទល់នឹង1បាទនេះបន្ទុកបងប្អូនមើលឃើញចាក់ស្ដែងហើយបាទចាញ់តែមកបន្ទុកឯងបងប្អូនយើងបាទបាទអញ្ចឹងវីដេអូនេះមិនតែប៉ុណ្ណឹងទេប្រិយមិត្តយើងបើសិនជាពេញចិត្តបាទការអធិប្បាយរបស់ admin កុំភ្លេចជួយ subscribe Epic 5KH ម្នាក់មួយម្នាក់មួយផងហើយសម្រាប់បងប្អូនដែលពេញចិត្តបាទការអធិប្បាយរបស់ admin បាទកុំភ្លេចចូលរួម comment មតិរិះគន់ស្ថាបនាក៏ដូចជាចុច like នៅលើវីដេអូនេះបានច្រើនច្រើនផងបាទអញ្ចឹងជាចុងក្រោយពី Epic 5KH បាទអរគុណប្រិយមិត្តអរគ្នាបាទជួបគ្នាវីដេអូក្រោយ។